បងប្អូនស្គាល់ផ្កានេះអត់បងប្អូនល្អណាស់បងប្អូនអើយនេះជាតិណាបងប្អូនអាហ្នឹងលក់ទឹកលក់ទឹកគ្រឿងបងប្អូនអើយនិយាយពីថាជាតិណាស់បងប្អូននេះធម្មជាតិពិតពិតនេះបងប្អូនថ្ងៃហ្នឹងមកបេះឡាបងប្អូនបេះឡានៅក្នុងព្រៃហ្នឹងចការស្លាសត្វព្រៃបងប្អូនមកផ្កាបងប្អូនធម្មជាតិអានេះបេះចូលប៉ុណ្ណេះយកទៅធ្វើលក់ទឹកគ្រឿងបងប្អូនដឹងអាជាតិទេបងប្អូនធម្មជាតិពិតពិតអត់មានគីមីអានេះបងប្អូននោះបងប្អូនច្រើនណាស់នោះនោះឃើញទេបងប្អូនឃើញផ្កាសត្វផ្កាច្រើនណាស់បងប្អូនអើយនិយាយថាស្រុកស្រែចំការគ្មានអីទេមិនសូវបានហូបរបស់គីមីគេទេបងប្អូនហើយអញ្ចឹងបានតែអញ្ចឹងអីហ្នឹងបងប្អូនចង់ហូបរបស់គីមីគេទេពិបាករកបងប្អូនបងប្អូនល្អបងប្អូនអើយនិយាយពីចាំមើលដឹងតែជាតិទេបងប្អូនជាតិ double ជាតិ នេះនេះម៉ូតដូចបងផាន់ បេះបានប៉ុណ្ណឹងយកទៅហូបលក់ទឹកគ្រឿងមកបេះឡានេះបងប្អូននេះមីនេះមីមីសេះប្រកង់ មើលទៀត កងខាំទៀត មកប៉ុណ្ណានេះទៅមើល នេះមីនេះមីដែរ ហើយហាន់បាន បេះឡា3នាក់ទៅបាន3ស្មែងនេះបងប្អូនហើយ អានេះយើងហាន់ទៅហើយបាននេះស្ងោមិនស្រួល នេះបងប្អូនមកបេះឡាថ្ងៃហ្នឹងមកបេះឡានៅខាងកំពង់ចាមបងប្អូន ខាំមកកងខាំមក នៅភូមិផ្លក់ក៏ផ្លក់ចក់តែនេះផ្លក់ចក់ អានេះនៅភូមិប្រឡក់ចក់បងប្អូននៅខាងទឹកដីខាងកំពង់ចាមបងប្អូនហើយមកភ្ញៀវឯងបងប្អូនអើយភ្ញៀវនិយាយពីថាភ្ញៀវនិយាយពីថាល្អណាស់ល្អដល់ហើយបងប្អូនអើយនិយាយពីល្អតាំងពីខ្ញុំស្គាល់ចការឡានេះមកខ្ញុំមកបេះឡានេះប្រហែលជា5ឆ្នាំ6ឆ្នាំហើយបងប្អូនអត់ដែលឃើញផ្លែឃើញតែផ្កាឆ្ងល់ដែរឃើញតែផ្កាមិនដែលឃើញផ្លែទេនេះអូដល់ហើយបងប្អូននិយាយពីថាចឹងបានថាហ្នឹងណាអូសត្វតែព្រៃព្រឹក្សាតាមនេះសត្វត្រីបងប្អូនមិញរត់ធំអស់ប៉ុនកពុនដៃនេះផ្កាថ្វាងកុំនេះឥឡូវយកទៅដាក់កន្លែងម៉ូតូសិនបងប្អូនដើម្បីបកបញ្ជូនឡាវិញយកទៅដាក់កន្លែងទុកកន្លែងម៉ូតូសិនថ្ងៃនេះថ្ងៃទី31ខែមករាឆ្នាំ2026បងប្អូនបងបញ្ជូនហ្នឹងចាប់ផ្ដើមបញ្ជូនហ្នឹងបងប្អូនបេះឡានៅទឹកដីខាងខេត្តកំពង់ចាមបងប្អូនឆ្កាលើបងប្អូនមកទេសភាពត្រីមិញបាត់ត្រីអាធំមួយតាណាបាត់តំណាំស្អីក៏មានដែរនៅនេះបងប្អូនអូហើយម្ចាស់គាត់ដាំចាប់ផ្ដើមដាំមកតូចតូចឡើងវិញហ្នឹងស្លាដោយសារធំធំវាខ្ពស់ហើយអញ្ចឹងយើងដាំមកតូចតូចឡើងវិញអូបឡានេះស្អាតមែនបងប្អូនណែអូទំនងបងប្អូនលយស្អាតហ្នឹងបងប្អូនស្អាតខុសគេនេះស្លានេះស្លានេះស្អាតខុសគេនេះបងប្អូនឡើងទំនងទៅនេះបងប្អូនទៅមីជូនខ្លួនឯងដោយសារខ្ញុំកូនចៅឡើយរវល់កាន់ផ្កាស្នោបងប្អូនហើយរវល់ថតការងារខ្ញុំខាងថតឲ្យបងប្អូនមើលឲ្យបងប្អូនថាស្លាហ្នឹងវាផលវាមិនស្លាឆ្នាំនេះផលពេញមួយឆ្នាំបងប្អូនបេះតាំងពីខែ1ឥឡូវមកខែ1វិញហើយបងប្អូនអត់អស់ផ្លែទេហើយឥឡូវស្លាចាប់ផ្ដើមទិញវិញហើយបងប្អូនស្លាកាត់ចាប់ផ្ដើមទិញស្លាកាត់វិញហើយបងប្អូនបងប្អូនដែលមានស្លាកាត់អាចតាក់ទងមកបានបងប្អូនចាប់ផ្ដើមទិញហើយតម្លៃខ្ពស់បងប្អូនឆ្នាំនេះតម្លៃខ្ពស់ខ្ពស់សមបងប្អូនឆ្នាំនេះតម្លៃមកដបេះឲ្យមានថងទេ ទិញគេមកកណោះនឹងតាំងមកមួយដែរតែអ្នកមានគណិត វាអត់ទាំងយកមកធ្វើអីមិញនេះសៅម៉ាវបងប្អូនសៅម៉ាវចាប់ផ្ដើមផ្លែនេះចាប់អើចាប់ផ្ដើមផ្ការបស់គេទេមិនមែនរបស់ខ្ញុំទេនេះស្លាពូជមកស្មៃទៀតនេះបងប្អូន ហាបាទបងប្អូនអត់មានអីច្រើនទេវីដេអូមានប៉ុណ្្នឹងគាត់ចាំប្រាប់បងប្អូនថាកាត់ឡើយចាប់ដើមទិញវិញហ៎បងប្អូនចាប់ដើមទិញស្លាកាត់វិញហើយបងប្អូនដែលមានប្រភេទស្លាកាត់ចង់លក់អីមានវិញហើយបងប្អូនទិញវិញហើយបងប្អូនអាចតាក់ទងបានអូតបែកផ្លែល្អណាស់បងប្អូនណាផ្លែឡាប៉ុនកដៃបងប្អូនតែវាអត់ទាន់ទុំណាមកផ្លែបងប្អូនហើយធម្មជាតិពិតពិតអត់មានថ្នាំអត់មានគីមីអត់មានស្អីណាយនៃអីណាទៅពីទេគឺធម្មជាតិពិតពិតបងប្អូនគឺ the best the best បងប្អូនអូផ្លែសិតតែផ្លែ ហើយបងប្អូនជួយកុំភ្លេចជួយ like ជួយ share follow page subscribe channel YouTube ម្នាក់មួយផងដើម្បីបានវីដេអូថ្មីថ្មីពីខ្ញុំបន្តទៀតបងប្អូនហើយគាត់ចង់ប្រាប់បងប្អូនថាឡាកាត់ឥឡូវទិញវិញហើយបងប្អូនចាប់ផ្ដើមទិញវិញបណ្ដាបណ្ដាហើយបងប្អូនដែលមានស្លាចការស្លាធំធំអាចតាក់ទងមកបានស្លាកាត់ទិញវិញហើយតម្លៃគូសមឆ្នាំនេះ បងប្អូនដែលមានចការប្រភេទឡាល្អល្អចង់ម៉ៅអីតាក់ទងមកបានបងប្អូនគឺខ្ញុំម៉ៅតែមានចការចង់ជួលអញ្ចឹងណាថាជួលឲ្យខ្ញុំមួយឆ្នាំអីចឹងខ្ញុំទទួលម៉ៅបងប្អូនទទួលជួលបងប្អូនដែលមានចការឡាតាក់ទងមកបានបងប្អូនចការប្រភេទធំធំហ៎បងប្អូនចាប់ពី1000ដើមឡើងឬមួយក៏500ដើមឡើងបងប្អូនអាចតាក់ទងមកបាន។